បាទលោកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺតកតងទៅនឹងឋានៈដឹកនាំនៃកីឡាគុនខ្មែរគឺលោកតែមឿនគឺបានស្នើសុំឲ្យមន្ត្រីក៏ដូចជាគ្រប់កីឡាករទាំងអស់គឺត្រូវប្រកាន់ជាប់ក្រមសីលធម៌គ្រប់សកម្មភាពប្រកួតទាំងអស់លោកតែមឿនប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរបានអំពាវនាវដល់មន្ត្រីពាក់ព័ន្ធរួមទាំងកីឡាករកីឡាការិនីទាំងអស់ត្រូវប្រកាន់ខ្ជាប់ឲ្យបានដាច់ខាតនៅក្រមសីលធម៌ដើម្បីរក្សាតម្លៃនិងកិត្តិយសក្នុងនាមជាអ្នកអភិរក្សក្បាច់គុនដ៏វ័យចំណាស់របស់បព្វពរខ្មែរនេះនេះបាទតាមការលើកឡើងនៅក្នុងពិធីបើកសិក្ខាសាលាដែលស្ដីពីការលើកកម្ពស់ក្រមសីលធម៌មន្ត្រីបច្ចេកទេសនិងកីឡាករសហព័ន្ធប្រធានសហព័ន្ធដដែលបានបន្តថានេះគឺជាកម្មវិធីប្រចាំឆ្នាំរបស់សហព័ន្ធដើម្បីដាស់ស្មារតីមន្ត្រីបច្ចេកទេសក្លឹបសមាគមពិសេសកីឡាករកីឡាករនីត្រូវប្រកាន់ជាប់ក្រមសីលធម៌ទាំងការដឹកនាំការហ្វឹកហាត់និងការប្រកួតពោលគឺគ្រប់សកម្មភាពដើម្បីលើកកម្ពស់ក៏ដូចជាការផ្សព្វផ្សាយពីវិស័យកីឡាគុនខ្មែរឲ្យកាន់តែរីកចម្រើនពិសេសគឺលោកផ្ដោតលើការប្រកួតលក្ខណៈអន្តរជាតិដែលគ្រប់មន្ត្រីពាក់ព័ន្ធនិងកីឡាករផ្ទាល់ត្រូវបង្ហាញនៅការរុះរើរាក់ទាក់ក្នុងនាមជាអ្នកម្ចាស់ផ្ទះដើម្បីបង្ហាញនៅសេចក្តីថ្លៃថ្នូរក្នុងនាមជាអ្នកកីឡាដូចគ្នាលោកបានបន្តថាក្នុងដំណាក់កាលកម្ពុជាកំពុងត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមនៅឆ្នាំ2023គ្រួសារកីឡាគុនខ្មែរទាំងអស់ត្រូវរួបរួមគ្នាដើម្បីអភិវឌ្ឍនិងបណ្ដុះបណ្ដាលនូវធនធានកីឡាករកីឡាករនីឲ្យបានច្រើនដើម្បីត្រៀមប្រកួតប្រជែងដណ្ដើមយកមេដាយជូនជាតិពិសេសត្រូវគោរពតាមអនុសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលតែងតែផ្ដាំផ្ញើនិងក្រើនរំលឹកជានិច្ចដល់កីឡាករកីឡាករនីគឺត្រូវគោរពឲ្យបានដាច់ខាតនូវបទបញ្ជាប្រកួតនិងមិនត្រូវប្រើសារធាតុហាមឃាត់ឡើយសូមបញ្ជាក់ថាសិក្ខាសាលានេះគឺធ្វើបទបង្ហាញដោយលោកកាដូមុតអកាដែនដែលជាមន្ត្រីបច្ចេកទេសនិងទើបបញ្ចប់ការសិក្សាពីស្ថាប័នអន្តរជាតិដោយមានសិក្ខាកាមចូលរួមសរុបចំនួន43នាក់នៅសាលប្រជុំនៃនាយកដ្ឋានអប់រំកាយនិងកីឡាក្នុងពហុកីឡាដ្ឋានជាតិបាទក៏សូមបញ្ជាក់ជូនផងដែរថាកីឡាក្បាច់គុនវ័យចំណាស់របស់កម្ពុជាគឺតែងតែដណ្ដើមបានមេដាយជានិច្ចក៏ដូចជាការប្រកួតរៀងរាល់សប្ដាហ៍នៅក្នុងស្រុកផងដែរដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Sport Technology